សូមស្វាគមន៍មកកាន់ Channel ខ្មែរ71សូមជួយចុច Subscribe និងចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណខ្ញុំសូមជម្រាបជូនពុកម៉ែបងប្អូនទាំងអស់ឲ្យបានជ្រាបថាគ្រប់វីដេអូទាំងអស់នៅក្នុង Channel ខ្មែរ71គឺយើងខ្ញុំបានផលិតដោយខ្លួនឯងទាំងអស់ដោយមិនបានលួចចម្លងពីអ្នកដទៃឬយកវីដេអូពីបរទេសយកមកបកប្រែបញ្ចូលសម្លេងនោះឡើយសូមអរគុណពុកម៉ែបងប្អូនទាំងអស់ដែលបានជួយគាំទ្រ Channel របស់យើងខ្ញុំអ្វីត្បិតតែបច្ចុប្បន្ននេះវិទ្យាសាស្ត្រមានការរីកចម្រើនខ្លាំងយ៉ាងណាក្តីក៏ផ្នែកគំនិតរបស់មនុស្សនៅតែមានជំនឿទៅលើផ្លូវងងឹតខ្មោចព្រាយបិសាចអរិយអ្នកតាដែរជាពិសេសគឺប្រជាជនអាស៊ីតែម្ដងងាកមកជំនឿនៅក្នុងប្រទេសកម្ពុជាយើងអ្វីត្បិតតែក្មេងៗចំនួនក្រោយមិនបានដឹងនឹងឃើញនៅពិធីផ្សេងក្នុងសាសនាឬពិធីក្នុងអបិយជំនឿផ្លូវងងឹតផ្លូវភ្លឺយ៉ាងណាក្តីក៏ជំនឿទាំងនោះត្រូវបាននិយាយតគ្នាពីមនុស្សចំនួនមុនដូចជាតាមរយៈម្ដាយឪពុកជីដូនជីតាឡាអបិយជំនឿរឿងរ៉ាវដែលបានកើតឡើងប្លែកក្នុងផ្លូវងងឹតនៅតែមិនអាចបកស្រាយបានតាមវិទ្យាសាស្ត្រហើយវានៅតែដាក់ជាប់ក្នុងផ្នត់គំនិតប្រជាជនខ្មែរដោយគេតែងប្រើពាក្យថាបើមិនជឿកុំប្រមាថនៅថ្ងៃនេះខ្មែរ71សូមបង្ហាញជូនសាច់រឿងមួយក្នុងការកំសាន្តនិងពិចារណាតាមការគួរចំពោះការជឿឬមិនជឿគឺអាស្រ័យលើមិត្តអ្នកទេសនារៀងខ្លួនបើមិនជឿកុំប្រមាថភាគទី2ពូចែវនិងប្រពន្ធរបស់គាត់មីងច័ន្ទជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម្នាក់នៅក្នុងភូមិមួយដែលរស់នៅទីរួមខេត្តជារៀងរាល់ថ្ងៃសម្រាប់ពីការងារម្ដងពូចែវនិងប្រពន្ធរបស់គាត់តែងតែនាំគ្នាមកមើលចម្ការរបស់គាត់នៅឯទីជនបទដើម្បីមើលថែទាំចម្ការនិងដំណាំផ្សេងរបស់គាត់នៅពេលថ្ងៃលុះដល់ពេលយប់គាត់តែងតែត្រឡប់ចូលទីរួមខេត្តវិញហើយនៅពេលខ្លះគាត់ស្នាក់នៅក្នុងផ្ទះប្រធានភូមិនៅជិតនោះដែលត្រូវជាមិត្តភ័ក្តិរបស់គាត់ក្រោយមកទៀតដោយកុំឲ្យពិបាកក្នុងការស្នាក់នៅពេលយប់និងដើម្បីការពារកម្ដៅថ្ងៃនិងមេឃភ្លៀងពូចែវនិងប្រពន្ធរបស់គាត់បានសង់ផ្ទះមួយយ៉ាងស្អាតនៅលើទីទួលដីចំការរបស់គាត់ដោយនៅជនបទមិនមានប្រព័ន្ធលូបង្ហូរទឹកដូចនៅទីរួមខេត្តពួកគាត់ក៏បានសង់បន្ទប់ទឹកមួយនៅក្រៅផ្ទះដោយមានសង់ជញ្ជាំងសងខាងនិងដំបូលនៅតាមផ្លូវដើរនោះផងដែរនៅយប់នេះគឺជាយប់ទី1ដែលពួកគាត់ដេកនៅផ្ទះដែលទើបតែសាងសង់ថ្មីមួយនេះក្រោយពីហូបបាយពេលល្ងាចរួចពូចែវក៏បានទៅចំការដោយប្រាប់ប្រពន្ធគាត់ថាគាត់បានភ្លេចថង់ប្រាក់នៅក្នុងរោងចាំចំការគាត់ទៅតែមួយផ្លែទេបន្តិចទៀតគាត់នឹងត្រឡប់មកវិញប្រាប់ហើយពូចែវក៏បានចេញទៅបាត់ទៅមីងច័ន្ទកំពុងអង្គុយលេងនៅខាងមុខផ្ទះបានបន្តិចស្រាប់តែមីងច័ន្ទបានឮសំឡេងលោកមេភូមិជាមិត្តភក្តិរបស់ប្តីគាត់ស្រែកហៅប្តីរបស់គាត់លបងអើយលបងជេវនៅផ្ទះទេខ្ញុំមានការបន្តិចអូលោកបងមេភូមិទេអីមានការអីលោកបងមកចូលមកអង្គុយលេងសិនមកពេលមេភូមិមកដល់គាត់បានសួររកពូចែវមីងច័ន្ទបានប្រាប់វិញថាអូប្តីខ្ញុំគាត់ទៅចំការមួយផ្លែតគាត់ថាគាត់ភ្លេចថង់ប្រាក់នៅទីនោះហើយយ៉ាប់ណាស់លោកប្តីខ្ញុំនេះភ្លេចមុខភ្លេចក្រោយពួកគាត់និយាយគ្នាលេងសើចសប្បាយបានបន្តិចមីងច័ន្ទក៏បាននិយាយថានិយាយអញ្ចឹងលោកបងមេភូមិអង្គុយលេងចាំគាត់នៅទីនេះសិនហើយណាខ្ញុំមានធរៈទៅក្នុងផ្ទះរៀបចំនេះចំនោះសិនបន្តិចទៀតប្តីរបស់ខ្ញុំគាត់នឹងត្រឡប់មកវិញហើយ អូមិនអីទេអ្នកអញ្ជើញទៅចុះ
ខ្ញុំនៅទីនេះចាំលោកបងជេវបាន និយាយរួចហើយមីងច័ន្ទក៏បានចូលទៅក្នុងផ្ទះរៀបចំគ្រែភួយសម្រាប់ដេកចំណែកលោកមេភូមិក៏បានអង្គុយលេងខាងក្រៅនោះម្នាក់ឯងទៅក្នុងផ្ទះបានបន្តិចមីងច័ន្ទបានលើមាត់លោកមេភូមិនិយាយគ្នាមានទាំងសំឡេងសើចក្អាកអាយផងមីងច័ន្ទគិតថាប្រហែលជាប្តីគាត់ត្រឡប់មកវិញហើយប្រហែលជាពួកគាត់កំពុងនិយាយជាមួយគ្នាមីងច័ន្ទក៏មិនបានចេញមកវិញទេដោយគាត់គិតថាទុកឲ្យប្រុសនៅនិយាយគ្នាទៅលើមាត់និយាយគ្នាលេងមួយសន្ទុះក៏បានស្ងាត់ទៅវិញដោយមីងច័ន្ទបានដឹងត្រឹមថាលើមាត់លោកមេភូមិជម្រាបលាប្តីរបស់គាត់ត្រឡប់ទៅផ្ទះវិញក្រោយពីមេភូមិចេញផុតបាត់មួយសន្ទុះប្តីរបស់គាត់ក៏បានដើរចូលមកមីងច័ន្ទក៏បានសួរថាយ៉ាងម៉េចទៅហើយឪវារកថង់ប្រាក់ឃើញទេអូខ្ញុំរកឃើញហើយវានៅក្នុងរោងចាំចំការនឹងគ្មានអ្នកណាមកយកទេទីនេះស្រុកស្រែជនបទមិនសូវមានមនុស្សឆ្លងកាត់ទេហើយចុះលោកមេភូមិគាត់មករកឪវាឯងមានការអីអំបញ្ញមិញឮតែមាត់និយាយគ្នារអ៊ូខ្ញុំស្ដាប់មិនបានទេលោកមេភូមិស្អីលោកមេភូមិមកផ្ទះយើងមែនទេមិនបានខ្ញុំមិនដឹងអញ្ចឹងហើយខ្ញុំមានបាននិយាយគ្នាជាមួយលោកមេភូមិឯណាបើមិនទាំងបានជួបមុខគាត់ផងហ្នឹងពូចែវសួរវិញទាំងឆ្ងល់តែមីងច័ន្ទវិញរឹតតែឆ្ងល់ទៅទៀតព្រោះគាត់ឮសំឡេងនិយាយគ្នាច្បាស់ណាស់មិនក៏ប្តីគាត់ថាមិនដឹងអញ្ចឹងដោយពេលវេលារៀងយប់ជ្រៅផងមីងច័ន្ទខ្ជិលប្រកែកគាត់ក៏បានចូលដេកបាត់ទៅគ្រាន់តែដាក់ខ្នងដល់ក្រែភ្លាមពូចែវដេកលក់ស្រមុកខលបាត់ទៅហើយមីងច័ន្ទវិញមិនទាន់ដេកលក់ភ្លាមទេចិត្តនៅនឹកឆ្ងល់រឿងដែលបានកើតឡើងអំបញ្ញមិញកំពុងតែដេកគិតមីងច័ន្ទភ្ញាក់ព្រឺតនឹងសំឡេងកូនលាន់នៅលើមេឃស្ទើរតែមួយយប់ទល់ភ្លឺមីងច័ន្ទហាក់ដេកមិនលក់សោះចេះតែមានអារម្មណ៍មួយថាដូចជាមានអ្នកណាលួចមើលពួកគាត់ដេករៀបនឹងដេកលក់ទៅហើយមីងច័ន្ទត្រូវភ្ញាក់ក្រញាំងម្ដងទៀតព្រោះបង្អួចត្រូវបានរបើកដោយខ្លួនឯងមីងច័ន្ទបោកពោះផឹបបំរុងនឹងងើបទៅបិទបង្អួចវិញហើយស្រាប់តែបង្អួចនោះបានបិទមកវិញដោយខ្លួនឯងមើលទៅដូចជាមិនសូវស្រួលសោះមីងច័ន្ទភ័យណាស់តែគាត់មិនដាស់ពូចែវភ្លាមនោះទេទុកឲ្យគាត់ដេកតាមស្រួលទៅភ័យពេកមីងច័ន្ទមានអារម្មណ៍ចង់លេចនោមទៅហើយគាត់ក៏ដើរមកបន្ទប់ទឹកនៅទីជនបទបែបនេះมันមានភ្លើងអគ្គិសនីនោះទេនេះសំណាងហើយដែលគាត់និងប្តីរបស់គាត់ចេះមានអំពូលប្រើពន្លឺព្រះអាទិត្យមកបំភ្លឺកុំអីងងឹតសូនរកផ្លូវដើរមិនរួចនោះទេតែមិនដឹងជាហេតុអ្វីអំពូលសូឡាននេះតែទិញយកមកប្រើសោះបែរជាមិនសូវភ្លឺហើយភ្លឺផ្លែតដូចជាអំពិលអំពែកទៅវិញមីងច័ន្ទដើរតិចទាំងភ័យផងងងឹតផងចូលបន្ទប់ទឹកបានមួយសន្ទុះគាត់ទៅចេញមកវិញស្ទើរតែពាក់កណ្ដាលអាគ្នេយ៍ទៅហើយឮតែសំឡេងឆ្កែព្រុសពីក្នុងភូមិមកល្វើខ្យល់បក់ហូរនៅខាងក្រៅផ្ទះចេញពីបន្ទប់ទឹកបានបន្តិចតាមរយៈអំពូលសូឡាដែលភ្លឺផ្លែតនោះបានធ្វើឲ្យមីងច័ន្ទមើលឃើញហាក់ដូចជាមានតុមួយនៅកណ្ដាលផ្លូវដើរនោះមីងច័ន្ទឆ្ងល់ណាស់អ្នកណាយកតុស្អីមកដាក់ចំកណ្ដាលផ្លូវដើរទៅវិញហើយពេលគាត់ដើរមកអំបញ្ញមិញមិនមានតុនេះផងមីងច័ន្ទភ័យផងឆ្ងល់ផងក៏ដើរលបមកកាន់តែគៀកតុនោះ
មកដល់គៀកមែនតែនស្រាប់តែមីងច័ន្ទកាន់តែភ័យមែនតែនព្រោះគាត់បានឃើញក្រណាត់មួយផ្ទាំងនៅលើតុនោះហាក់ដូចជាក្របរបស់អ្វីមួយនៅខាងក្នុងគាត់បំរុងនឹងយកដៃទាញក្រណាត់នោះចេញដើម្បីមើលទៅហើយស្រាប់តែក្រណាត់នោះរបើកដោយខ្លួនឯងគ្រាន់តែក្រណាត់នោះរបើកភ្លាមមីងច័ន្ទស្រែកស្ទើរបែកអាកាសព្រោះគាត់បានឃើញសាកសពមួយនៅលើតុនោះខ្មោចជួយផងខ្មោចឡងឲ្យវាជួយខ្ញុំផងខ្មោចស្រែកបានតែប៉ុណ្ណេះមីងច័ន្ទបានដួលសន្លប់បាត់ទៅនៅពេលដែលដឹងខ្លួនឡើងវិញមីងច័ន្ទបានដឹងថាគាត់កំពុងតែដេកនៅលើគ្រែដោយគាត់បានឮសំឡេងសូត្រធម៌ពីសំណាក់ព្រះសង្ឃព្រមទាំងមានប្តីគាត់និងអ្នកភូមិពីរ3នាក់នៅជិតនោះផងដែរក្រោយពីព្រះសង្ឃសូត្រមន្តរំដោះគ្រោះចាប់សពគ្រប់មកមីងច័ន្ទបានដឹងខ្លួនស្រួលបួលឡើងវិញហើយក៏បានសួរទៅប្តីរបស់គាត់ដែរថាមានរឿងអ្វីកើតឡើងពូចែវបាននិយាយលួងប្រពន្ធរបស់គាត់កុំឲ្យភ័យខ្លាចទៀតដោយបានបញ្យល់ប្រាប់ប្រពន្ធថាណែយប់មិញនេះពេលដែលម៉ែវាឯងស្រែកជួយផងនឹងខ្ញុំរត់មកមើលពេលខ្ញុំមកដល់ខ្ញុំឃើញម៉ែវាឯងដេកសន្លប់នៅក្បែរបន្ទប់ទឹកខ្ញុំក៏បានតាក់ទងទៅលោកមេភូមិនិងអ្នកភូមិមួយចំនួនដោយបាននិមន្តព្រះសង្ឃមកសូត្រមន្តផងពេលនោះមីងសំជាប្រពន្ធលោកមេភូមិបាននិយាយបន្ថែមថាអ្នករឿងដែលអ្នកបានជួបពីយប់មិញគឺជាសកម្មភាពរបស់ពួកអមនុស្សឬខ្មោចព្រាយបិសាចនៅចិត្តនោះមកលងបន្លាចជាមិនខានហើយប្តីខ្ញុំដែលបានមកពីប្រលប់នោះគឺគាត់មកពិតប្រាកដមែនតែអ្វីដែលអ្នកបានឮសំឡេងនិយាយគ្នានោះគឺមិនមែនប្តីខ្ញុំនិយាយជាមួយលោកបងជេប្តីរបស់អ្នកទេតែប្តីខ្ញុំគាត់បាននិយាយជាមួយនឹងពួកអមនុស្សនេះហើយណែអ្នកដឹងទេហេតុអ្វីបានជាមានពួកអមនុស្សនិងខ្មោចព្រាយបិសាចមកលងបន្លាចអ្នកបែបនេះមីងច័ន្ទធ្វើភ្នែកស្លើក្រវីក្បាលបញ្ជាក់ថាគាត់មិនដឹងនោះគឺមកពីអ្នកនិងលោកបងជេវនឹងហើយសង់ផ្ទះប៉ុណ្ណានេះមិនព្រមសែនព្រេនក្រុងពេលីស្អីទេហើយសង់ផ្ទះហើយមើលទៅក្នុងផ្ទះមិនមានជំនាញផ្ទះផងណែខ្ញុំប្រាប់ឲ្យបានដឹងណាជំនាញផ្ទះនេះគឺពូកែស័ក្តិសិទ្ធិណាស់ក្នុងការការពារពីពពួកខ្មោចព្រាយបិសាចនិងពពួកអមនុស្សមិនឲ្យមកយាយីលងបន្លាចម្ចាស់ផ្ទះនោះទេស្ដាប់ហើយពូចែវនិងមីងច័ន្ទភ្ញាក់ខ្លួនព្រឹបហើយទៅដឹងខ្លួនថាកាលពេលដែលសាងសង់ផ្ទះគាត់មិនបានរៀបចំសែនព្រេនអ្វីមែនស្អែកឡើងពួកគាត់ទាំងពីរក៏បាននិមន្តព្រះសង្ឃមកសូត្រមន្តបំពេញសិរីសួស្តីព្រមទាំងបានរៀបចំជំនាញផ្ទះមួយយ៉ាងសមរម្យថែមទៀតផងហើយចាប់តាំងពីពេលនោះមកពួកគាត់ក៏រស់នៅប្រកបដោយសេចក្តីសុខមិនដែលឃើញឬឮសូរសំឡេងអ្វីនោះឡើយសូមអរគុណសម្រាប់ការទស្សនាវីដេអូនេះសូមជួយចុច Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗទៀតសូមអរគុណ